នេះចេញភ្នែកហ្នឹងនេះជួយអាពណ៌សហ្នឹងថតឲ្យចេញភ្នែកហើយតើប្រហែលជា2អាទិត្យអីញាស់អស់ហ្នឹងនេះមេពងយើង10ដុល្លារពងតែប៉ុណ្ណឹងនេះគឺសុទ្ធតែចិត្តញាស់ហ្នឹងតែចិត្តញាស់ក្រហមក្រហមនេះគឺចិត្តញាស់ហើយអូខំគ្នាទៅនឹងនេះពោះប្រការតែសិនតែខ្ញុំងក់ប្រហែលណាបានជាប់ផងនេះមកនេះទី4 6 8ตัวจับยอดบอมบับเลือกมวยกระมือโค้งมาบ้านเอาเวลา